មីបាទនេះគឺមីព្រោះរឿងក្ហមសទីចង់វិញក្ហមក្ហមបាទនេះគូស្រែបាទថនចេះរឿងធំមិនមែនទេនេះបាទស្នេហ៍យូងបាទធំបាយនឹងគឺទៅស៊ីមកពាក់អគុណគ្នាណាបានបូមទឹកដាក់ទៅស្មៅស្រស់ស្រស់បាទ